សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំបងប្អូនមកធ្វើគ្រឿងខ្លែមមកមុខទៀតហើយនោះគឺឆាអណ្ដាតកោពងក្រងចំពោះមុខម្ហូបមួយមុខនេះមានរសជាតិឆ្ងាញ់មែនទែនបើសិនជាបងប្អូនចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងសម្រាប់មុខម្ហូបមួយមុខនេះថ្ងៃនេះយើងប្រើអណ្ដាតកោបន្លែយើងប្រើកញ្ឆែតអ្វីដែលយើងខ្វះអត់បាននោះបងប្អូនគឺពងក្រងតែម្ដង ហើយថ្ងៃនេះខ្ញុំដើរផ្សារឃើញពងក្រងគេលក់ល្អមែនទែនមានសុទ្ធតែពងហើយនឹងមេថ្មិលបងប្អូនចឹងហើយក៏នឹកឃើញចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នានៅមុខម្ហូបមួយមុខនេះមុននឹងបងខ្ញុំចាប់ផ្ដើមយកអណ្ដាតគោរបស់យើងយកមកឆ្អើរបែបនេះបងប្អូនដោយសារតែខ្ញុំអត់មានចង្ក្រានខ្ជូងចឹងហើយខ្ញុំប្រើភ្លើងវាដើម្បីរោលអណ្ដាតគោរបស់យើងហើយយើងកោសខាងផ្នែកខាងក្រៅនឹងឲ្យស្អាតសិនទើបយើងយកទៅលាងទឹកសម្អាតត
ែបនេះបងប្អូនយើងកោសបែបនេះដើម្បីយកផ្នែកខាងក្រៅនៃអណ្ដាតគោរបស់យើងនឹងចេញឲ្យស្អាតមកទើបយើងយកទៅលាងទឹកសម្អាតម្ដងទៀតឲ្យស្អាតទើបយើងយកទៅស្ងោរឲ្យឆ្អិនឥឡូវនេះខ្ញុំកោសអណ្ដាតគោរបស់យើងស្អាតហើយចំពោះឆាអណ្ដាតគោមួយមុខនេះចាំបាច់បងប្អូនត្រូវស្ងោរឲ្យឆ្អិនសិនទើបយកទៅឆានៅពេលដែលស្ងោរខ្ញុំបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃម្ទេសហើយបន្ថែមជាមួយនឹងអំបិលមួយចុងស្លាបព្រាបាយរួចហើយគ្របទុករហូតដល់អណ្ដាតគោរបស់យើងឆ្អិនបានល្អទើបយកមកហាន់ឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ចំពោះអណ្ដាតគោខ្ញុំហាន់ជាចំណិតបែបនេះបងប្អូនបើសិនជាបងប្អូនចូលចិត្តក្រាស់បងប្អូនក៏ហាន់តាមចំណង់ចំណូលចិត្តបានតែខ្ញុំថ្ងៃនេះខ្ញុំហាន់ជាចំណិតស្ដាងស្ដាងល្មមបែបនេះដើម្បីងាយស្រួលនៅពេលដែលយើងឆាចូលជាតិបានល្អហើយរសជាតិក៏ឆ្ងាញ់ល្មមដែលយើងចង់បានដែរបងប្អូនបន្ទាប់ពីយើងរៀបចំសាច់បន្លែរបស់យើងរួចរាល់ហើយឥឡូវនេះខ្ញុំចាប់ផ្ដើមឆាតែម្ដងដំបូងខ្ញុំកូរខ្ទឹមសចិញ្ច្រាំជាមួយនឹងប្រេងឆាឲ្យឡើងក្លិនឈ្ងុយបន្តិចបន្ទាប់មកយើងបន្ថែមជាមួយនឹងម្ទេសហាន់ហើយនឹងខ្ទឹមដែលបករួចហើយបងប្អូនអាចដាក់ម្ទេសទៅតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនចូលចិត្តហឹរខ្លាំងបងប្អូនអាចដាក់ច្រើនជាងនឹងហើយបើសិនជាបងប្អូនអត់ចូលចិត្តហឹរទេបងប្អូនអាចបន្ថយតាមដែលបងប្អូនចូលចិត្តបានបន្ទាប់ពីយើងដាក់ម្ទេសរួចហើយខ្ញុំចាប់ផ្ដើមដាក់ប្រេងម្ទេសបន្ថែមទៀតចំពោះប្រេងម្ទេសនេះយើងដាក់បន្ថែមដើម្បីឲ្យពោរបស់យើងស្អាតហើយក្លិនក៏មានក្លិនឈ្ងុយនៅក្នុងនឹងដែរបងប្អូនបន្ទាប់ពីយើងដាក់ប្រេងម្ទេសហើយយើងកូរឲ្យឡើងក្រហមខ្ទឹមរបស់យើងហើយខ្លាំងក្លិនឈ្ងុយល្អមកទើបយើងដាក់សាច់អណ្ដាតគោរបស់យើងចូលកូរច្របល់ចូលគ្នាឲ្យសព្វបែបនេះនៅពេលដែលសាច់គោនិងគ្រឿងរបស់យើងសព្វល្អហើយខ្ញុំបន្ថែមគ្រឿងទេសផ្សេងផ្សេងបន្ទាប់ពីយើងដាក់សាច់របស់យើងចូលរួចហើយយើងកូរច្របល់ជាមួយនឹងគ្រឿងរបស់យើងឲ្យឡើងក្លិនឈ្ងុយល្អបន្តិចឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ម្សៅសុខណចូលបន្តិចប៊ីចេងស្ករសទឹកត្រីប្រេងខ្យងរួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អទើបបន្ថែមជាមួយនឹងពងអង្ក្រងរបស់យើងចូលនៅពេលយើងដាក់ពងអង្ក្រងរបស់យើងចូលយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អម្ដងទៀតយើងកូរចុះកូរឡើងបែបនេះមកបងប្អូនកូររហូតដល់ពងអង្ក្រងរបស់យើងនឹងសាច់ហើយនឹងគ្រឿងផ្សេងផ្សេងនឹងសព្វគ្នាបានល្អហើយខ្ញុំបន្ថែមជាមួយនឹងទឹកស្អាតបន្តិចទៀតដើម្បីឲ្យចូលជាតិបានល្អពេលដែលយើងដាក់ទឹករួចហើយយើងទុកឲ្យពុះបានល្អអញ្ចឹងមួយសន្ទុះមកបងប្អូនរួចហើយសឹមភ្លក់រសជាតិមើលថារសជាតិបែបណាហើយទើបយើងបន្ថែមជាមួយកញ្ឆែតរបស់យើងជាការស្រាច់បន្ទាប់ពីយើងដាក់កញ្ឆែតរួចហើយបងប្អូនយើងធ្វើការកូរច្របល់ចូលគ្នាឲ្យសព្វបែបនេះមករហូតដល់កញ្ឆែតរបស់យើងទន់បានល្អហើយឆ្អិនហើយយើងអាចលើកដាក់ចុះបានចំពោះមុខម្ហូបមួយមុខនេះមានរសជាតិឆ្ងាញ់មែនទែនបងប្អូនមានក្លិនឈ្ងុយ
មានរសជាតិជូរចេញពីពងក្រងវាត្រូវគ្នាមែនទែនជាមួយនឹងអណ្ដាតគោរបស់យើងហើយនៅពេលដែលយើងបន្ថែមជាមួយនឹងកញ្ឆែតរបស់យើងស្រស់ស្រស់នឹងខ្ចីខ្ចីទៀតវាមានរសជាតិកាន់តែឆ្ងាញ់តែម្ដងអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំកុំភ្លេចជួយ Like និង Share ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀត